ជាសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះសនជិងហ៊ុនជាសមាជិកនៅក្នុង Team Idol អ្នកបន្តវេនហើយថ្ងៃនេះដែរបងនឹងមកធ្វើការចែកចម្លែកលើប្រធានបទមួយគឺទោះបីជាបងប្អូនមិនបាននិទ្ទេសអេក៏បងប្អូននៅតែមានឱកាសទទួលបានមហាឧបករណ៍ដែរបាទជាទូទៅគឺសិស្សទី12ជាច្រើនគាត់តែងតែបានខំសិក្សារៀនសូត្រដើម្បីទទួលយកនិទ្ទេសអេហើយក៏ដើម្បីទទួលបានមហាឧបករណ៍ដែរប៉ុន្តែជាចុងក្រោយពេលប្រឡងមកដុបបែរជាគាត់មិនទទួលបាននៃលទ្ធផលដែលពួកគាត់ចង់បានគឺនិទ្ទេសអេដូច្នេះធ្វើឲ្យគាត់គិតថាមហាឧបករណ៍ក៏គាត់មិនអាចយកបានដែរឈប់គិតពីព្រោះមិនបាននិទ្ទេសអេមហាឧបករណ៍ក៏នៅតែយកបានដែរតោះស្ដាប់កន្លឹះដើម្បីយកមហាឧបករណ៍ទាំងអស់គ្នាទោះបីជាមិនបាននិទ្ទេសអេក៏ដោយទី1គឺបងប្អូនត្រូវធ្វើការប្រឡងយកមហាឧបករណ៍តាមមហាវិទ្យាល័យពេលចប់បាក់ឌុបតាមមហាវិទ្យាល័យគេចាប់ផ្ដើមដាក់ហើយយើងអាចទៅប្រឡងយកមហាឧបករណ៍តាមមហាវិទ្យាល័យទាំងនោះបាននៅពេលដែលយើងទៅប្រឡងអាហារឧបករណ៍តាមមហាវិទ្យាល័យគឺយើងត្រូវតែសិក្សាអំពីមុខវិជ្ជាដែលគេប្រឡងតែគេប្រឡងហ្នឹងគេប្រឡងលើមុខវិជ្ជាអីខ្លះបាទលើកទី2គឺភាសាបរទេសມັນប្រកាសថាបងប្អូនមិនទទួលបាននិទ្ទេសអេតែມັນប្រកាសថាបងប្អូនមិនចេះភាសានេះបើសិនជាបងប្អូនចេះភាសាខ្លាំងបងប្អូននៅតែមានឱកាសបានអាហារឧបករណ៍ហើយអាចបានអាហារឧបករណ៍ទៅរៀននៅក្រៅប្រទេសទៀតទី3បងប្អូនក៏ត្រូវសិក្សាពីប្រភេទនៃអាហារឧបករណ៍ដែរអាហារឧបករណ៍ក៏មានអាហារឧបករណ៍ទីហោមានអាហារឧបករណ៍ក្រីសម្រាប់អ្នកអ្នកសិស្សដែលគាត់ក្រីក្រមានអាហារឧបករណ៍ពលិកហើយនៅក្នុងអាហារឧបករណ៍នោះក៏មានលក្ខខណ្ឌដែរអញ្ចឹងយើងត្រូវតែសិក្សាពីលក្ខខណ្ឌរបស់អាហារឧបករណ៍នោះដូចគ្នាចំណុចមួយទៀតគឺបងប្អូនក៏ត្រូវចេះពីបង្ហាញសមត្ថផលរបស់ខ្លួនការបងប្អូននៅរៀនថ្នាក់វិទ្យាល័យມັນប្រកាសថាបងប្អូនមិនបានអេទេតែពេលខ្លះពេលបងប្អូននៅថ្នាក់វិទ្យាល័យបងប្អូនបានមានសមត្ថផលជាច្រើនដូចជាការចូលរួមប្រកួតប្រជែងកម្មវិធីនានាការទទួលបានសញ្ញាបត្រការទទួលបានមេដាយអញ្ចឹងអាសមត្ថផលទាំងអស់ហ្នឹងពេលខ្លះក៏វាជួយឲ្យប្អូនទទួលបានអាហារូបករណ៍ដែរសរុបមកគឺបងប្អូនត្រូវតែចាំថាទោះបីជាប្អូនប្អូនមិនបាននិទ្ទេសអេក៏ដោយបងប្អូននៅតែយកអាហារូបករណ៍បានឲ្យតែបងប្អូនមានការតាំងចិត្តមិនខ្វះទេប្អូនអាហារូបករណ៍តាមមហាវិទ្យាល័យផ្សេងៗហើយក៏ប្អូននៅតែមានឱកាសប្រឡងយកអាហារូបករណ៍ទៅក្រៅប្រទេសដែរអញ្ចឹងវីដេអូបងថ្ងៃនេះមានប៉ុណ្ណឹងហើយកុំភ្លេចបងប្អូនជួយ share វីដេអូនេះតតគ្នាហើយកុំភ្លេចជួយចុច like share page អ្នកបន្តវេនទាំងអស់គ្នាដើម្បីទទួលបានចំណេះដឹងថ្មីៗពីក្រុមការងារអ្នកបន្តវេននិងពីបងបាទសូមអរគុណ